អភិបាលខេត្តពោធិ៍សាត់លោកម៉ៅថានិនសូមឲ្យប្រជាពលរដ្ឋក្នុងសង្កាត់ចម្រើនផលក៏ដូចជាទូទាំងខេត្តទទួលរុកលោកជាសមាជិកថ្មីម្នាក់ទៀតទោះជាកូនជាឪពុកជាបងឬជាប្អូនក្តីលោកនឹងរួមសុខទុក្ខជាមួយបងប្អូនគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈហើយទូរស័ព្ទទាំងពីរប្រព័ន្ធរបស់លោកនឹងបើករងចាំប្រជាពលរដ្ឋខចូល24ម៉ោងលើ24ម៉ោងដើម្បីដោះស្រាយការលំបាកក្នុងជីវភាពប្រចាំថ្ងៃឬក្នុងករណីដែលមានភាពអយុត្តិធម៌ណាមួយកើតមានឡើងការលើកឡើងបែបនេះធ្វើឡើងក្នុងឱកាសដែលលោកអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខជាមួយបងប្អូនប្រជាពលរដ្ឋ8ភូមិក្នុងសង្កាត់ចម្រើនផលប្រមាណ3000នាក់នាព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2016នៅបរិវេណវត្តឯការៀមហៅវត្តឯស្ថិតក្នុងភូមិអូតង់បាក់សង្កាត់ចម្រើនផលក្រុងពោធិ៍សាត់ខាងក្នុងឱកាសនោះលោកម៉ៅថានិនបានមានប្រសាសន៍ថាប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទូទាំងមូលមានភ័ព្វសំណាងណាស់ដោយបានទទួលនៅសមិទ្ធផលជាច្រើនពីរដ្ឋាភិបាលក្រុមការដឹកនាំនៅជ្រើសវ័យរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏ដូចជាទំនប់ស្ទាក់ទឹកទី3និងទី5ដែលជាទំនប់ទាំងពីរមានសមត្ថភាពស្តុកទឹករហូតដល់ជាង5លានម៉ែត្រគូបដើម្បីស្រោចស្រពនៅស្រូវជូនប្រជាពលរដ្ឋក្នុងរដូវប្រាំងជាងនេះទៅទៀតរដ្ឋាភិបាលបានសម្ដែងស្ថាបនាផ្លូវជាលេខ55តភ្ជាប់ផ្លូវជាលេខ5ទីរួមខេត្តពោធិ៍សាត់ទៅឃុំថ្មដាស្រុកវាវែងមានព្រំប្រទល់ជាប់ខេត្តត្រាប្រទេសថៃមានចម្ងាយប្រមាណ186គីឡូម៉ែត្រនៅពេលដែលផ្លូវនេះស្ថាបនារួចជីវភាពរបស់បងប្អូនប្រជាជនយើងនឹងត្រូវបានលើកឡើងកម្ពស់បន្ថែមទៀតដោយសារកំណើននៃការធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសជិតខាងលោកអភិបាលខេត្តបានបន្តថាបច្ចុប្បន្នរុកលោកកំពុងបំពេញតួនាទី2ទី1ក្នុងនាមជាអភិបាលខេត្តគឺលោកមានភារកិច្ចអនុវត្តច្បាប់លិខិតបទដ្ឋានគតិយុត្តរបស់រដ្ឋាភិបាលជាពិសេសមានភារកិច្ចបម្រើប្រជាពលរដ្ឋការពារសុខសុវត្ថិភាពនិងធានាឲ្យប្រជាពលរដ្ឋរស់នៅក្នុងសុខដុមរមនាសេចក្តីថ្លៃថ្នូរនិងការអភិវឌ្ឍទាំងសង្គមជាតិព្រមទាំងសង្គមគ្រួសារទី2ក្នុងនាមជាសមាជិកគ្រួសាររបស់បងប្អូនប្រជាពលរដ្ឋទាំង47ម៉ឺននាក់ក្នុងខេត្តគឺលោកនឹងរួមសុខទុក្ខជាមួយបងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈហើយទូរស័ព្ទទាំងពីរប្រព័ន្ធរបស់លោកនឹងបើករងចាំប្រជាពលរដ្ឋខចូល24ម៉ោងលើ24ម៉ោងដើម្បីដោះស្រាយការលំបាកក្នុងជីវភាពប្រចាំថ្ងៃ24ម៉ោងបាទឬក្នុងករណីមានភាពអយុត្តិធម៌ណាមួយកើតឡើងជាមួយគ្នានោះលោកបានស្នងពោដល់អាជ្ញាធរមូលដ្ឋានត្រូវផ្ដោតការយកចិត្តទុកដាក់អនុវត្តការងារជាពិសេសកិច្ចខំជួយជំរុញប្រជាពលរដ្ឋគ្រប់អាយុបោះឆ្នោតទៅចុះឈ្មោះបោះឆ្នោតនិងធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគំរូថ្មីដែលនៅសេសសល់ឲ្យបានគ្រប់គ្នាបើមិនដូច្នេះទេពុំមានសិទ្ធិក្នុងការបោះឆ្នោតនោះឡើយលោកក៏បានជំរាបទៅដល់ប្រជាពលរដ្ឋសូមចូលរួមសហការគ្នាក្នុងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចពិសេសពាក់ព័ន្ធទៅនឹងគ្រឿងញៀនដើម្បីស៊ីសងគ្រប់ប្រភេទដែលជាអតិពលមិនល្អឲ្យមកឆ្នាំខាងក្រៅរិះគន់មកលើអ្នកដឹកនាំនិងអាជ្ញាធរមូលដ្ឋានជាចុងក្រោយលោកម៉ៅថានិននិងលោកស្រីហ៊ុនចន្ទធីក៏បានជួយវត្ថុកំដរដៃដល់ប្រជាពលរដ្ឋចូលរួមប្រមាណ3000នាក់ក្នុងម្នាក់ៗទទួលបានសរុងម្នាក់1